លោកគ្រូទ្វាជារបៀបបង្ហាត់ក្បាច់គុនបុរាណខ្មែរយើងសូមលោកគ្រូបញ្យលផងថាទ្វាទី1មានអត្ថន័យយ៉ាងណាលោកគ្រូសូមជម្រាបថាក្បាច់ចម្រុះរបស់ទ្វាទី1នេះបុរាណលោកច្រើនតែឲ្យមានស្នៀតខ្លះដែលនៅក្នុងទ្វាផ្សេងចូលមកលោកឡំជាមួយនឹងទ្វា1ហ្នឹងពីព្រោះទ្វា1គឺជាមេខ្វែងក្រៅដូច្នេះខ្វែងក្រៅស្នៀតទាំងឡាយដែលតាក់ទងជាមួយខ្វែងក្រៅអាចទៅចូលមកក្នុងទ្វា1បានអាចទៅចូលមកក្នុងទ្វា1បានដូចជាស្នៀតទួភីសម្រួចស្នែងទួភីលាស់ស្នែងហនុមានកលែងខ្លួនហនុមានដកសអីចឹងទៅដកសទី1ដកសទី2ដកសទី3រហូតអញ្ចឹងទៅក៏នៅក្នុងទ្វា1តែព្រំចងខ្លាក៏នៅក្នុងទ្វា1រហូតដល់ក្បាច់កំពូលស្នៀតកំពូលនៅក្នុងទ្វា1ហ្នឹងទ្វា1មានស្នៀតកំពូលគេហៅថាកំពូលស្នៀតសម្រាប់ទ្វាហ្នឹងមានដល់ដល់7ស្នៀតណាតាំងពីកណ្ដាប់ដៃយមរាជក៏មានតែព្រំចងខ្លាក៏មានដឹកដៃឆ្លងដឹកខ្លាឆ្លងជ្រោះក៏មានមានច្រើនហនុមានពូនភ្នោក៏មានសិតតែកំពូលស្នៀតនៅក្នុងទ្វា1ប៉ុន្តែដល់ទ្វា2ក៏មានតែព្រំចងខ្លាដែរក៏មានហនុមានដកសដែរចុះហេតុអ្វីបានជាបរានលោកធ្វើយ៉ាងនោះពីព្រោះមួយដកសក្រៅមួយដកសក្នុងមួយមេខ្វែងក្រៅមួយមេក្នុងប៉ុន្តែស្នៀតអាចធ្វើបានដូចគ្នាតែវាមិនដូចគ្នាទេពីព្រោះជំហានយើងខុសគ្នាដៃយើងខុសគ្នារងខុសគ្នាឈ្មោះដូចគ្នាតែស្នៀតអត់ដូចទេយ៉ាងច្រើនត្រឹមស្តៀងយ៉ាងច្រើនត្រឹមស្តៀងគ្នាប៉ុណ្ណឹងបាទ